ៃនេះមកជួបជាមួយនឹងខ្ញុំទៀតហើយចា៎នេះខ្ញុំចង់បណែនាំអំពីផលិតផលសំខាន់សំខាន់របស់រោងចក្រលោកគ្រូស៊ូសេងហួរនេះគឺជាប្រភេទស្រ័យសម្បត្តិ spirulina ស្រ័យសម្បត្តិ spirulina ថាប្រយោជន៍វាគឺជួយបងប្អូនបានច្រើនហើយហ្នឹងហើយរាល់បញ្ហារបស់គាត់មានជំងឺឬដងបាក់ទឹកនោមផ្អែមលើសឈាមឬដងបាក់ចា៎ហ្នឹងហើយដុំសាច់ដុំគៀសរោគសន្តិគ្រប់ប្រភេទនឹងជំងឺទូទៅចា៎សម្រាប់អ្វីវាគឺសមរម្យខ្លាំងមែនតើក្នុងមួយគីឡូទុកតែ100ឡាបងប្អូនជឿ2គីឡូថែមកន្លះគីឡូជឿ3គីឡូថែមមកគីឡូជឿ5គីឡូថែម2គីឡូចាហ្នឹងហើយរាល់បញ្ហាបងប្អូនគាត់ខ្សោយកលៀងខ្សោយភ្លើងពេកតែហើយយូរឆ្នាំអត់មានកូនចាបងប្អូនឯងអូមើលជាមួយនឹងចំណាំងឈើនេះបានគួរគេចាប់ឲ្យទុកតែ30ដុល្លារបងប្អូនជឿ2គេចាប់ទៅថែមមកគេចាប់ភ្លាមភ្លាមបើសិនជាបងប្អូនមិនចាប់បានជាមួយនឹងចំណាំងឈើឯងអូមើលជាមួយនឹងស្រាមេលៀងនេះក៏បានដែរក្នុងម្ដងទុកតែ30ដុល្លារជឿ2ដបថែមឲ្យ1ដបដូចគ្នាចាហ្នឹងហើយរាល់បញ្ហារបស់កន្លះគីឡូខ្លាំងពីពេលក៏សាអត់បានអត់ប្រាប់ផលិតផលផ្សេងហើយអត់ត្រូវបានសុខភាពឲ្យបងប្អូនវិញចាខាត់ទាំងពេលវេលាខាត់ទាំងលុយកាក់ចាឥឡូវបងសុំបងប្អូនកុំព្រួយបារម្ភទៀតអីចាមានដំណាក់ផ្លាំនេះនៅហើយចានេះហើយក្នុងមួយប្រអប់ទុកតែ30ដុល្លារបងប្អូនជឿ2ប្រអប់ថាមួយប្រអប់ព្រៀបព្រៀបក្នុងវិញប្រអប់នេះគឺមាន30កញ្ចប់ចាស្រក់ពី4គីឡូទៅ5គីឡូចាបងប្អូនដែលគាត់មានបញ្ហាទល់លិមួកចាពី3ថ្ងៃបាត់ចឹងមិនអត់គាត់អាចញ៉ាំបានដែរចានឹងថ្ងៃបើសិនជាបងប្អូនចាំបានសុំ inbox ទៅគាត់តាក់ទងតាមលេខទូរស័ព្ទនេះចានឹងថ្ងៃឈ្មោះពេឈ្មោះផេងមានឈ្មោះតាស៊ូសេងហួរមានតែអក្សរខ្មែរនិងអក្សរអង់គ្លេសចារកផលិតផលរបស់លោកគ្រូស៊ូសេងហួរចុះពីក្រសួងសុខាភិបាលត្រឹមត្រូវមានច្បាប់ពេញលេញធានាទាំងតម្លៃធានាទឹកគុណភាពចានឹងថ្ងៃសូមអរគុណ